Amen. បងប្អូនថ្ងៃនេះខ្ញុំលើកព្រះបន្ទូលមួយដើម្បីយើងរៀនជាមួយគ្នាដើម្បីឲ្យមានការធំធាត់ឯខាងព្រលឹងវិញ្ញាណបងប្អូនមកយើងសង្កេតមើលនៅក្នុងពិភពលោកទាំងមូលយើងឃើញថាពេលខ្លះយើងបានអង្គុយនៅលើសេចក្តីពិតយើងអត់ដឹងបាទនៅពេលដែលខ្ញុំបានធ្វើដំណើរទៅអ៊ីស្រាអែលបងប្អូនយើងចូលទៅមើលយើងចេះតែជិះឡានទៅតាមគេយើងចូលទៅតាមគេយើងអត់ដឹងកន្លែងណាជាកន្លែងណាយើងបានទៅឃើញមែនប៉ុន្តែយើងអត់យល់ច្បាស់ទេតើយើងត្រឡប់មកវិញយើងអង្គុយមើលថាកន្លែងនោះទៅកន្លែងណាយើងយក map មកមើលទៅបានដឹងថាអូអានឹងចិត្តគ្នាជាប់តែគ្នាមួយចូលពីក្រោយមួយចូលពីមុខតែប៉ុណ្្នឹងបាទដែលសំខាន់បងប្អូនដឹងទេថាផែនដីនេះគេបានសង្ស័យថាមានរៀងមូលតាំងពីយូរហើយតាំងពីប្រហែល600ឆ្នាំមុនគ្រិស្តសករាជម្ល៉េះប៉ុន្តែអត់មានអ្នកណាដឹងច្បាស់ឬមួយបញ្ជាក់ច្បាស់ថាផែនដីនេះមូលហើយយើងសັບថ្ងៃក៏អញ្ចឹងដែរយើងមើលទៅអត់ឃើញមូលផងយើងបើកឡានតែត្រង់ត្រង់មែនទេដូច្នោះហើយបានជាសក្តិពិតនៅពេលចិត្តខ្លាំងពេកទៅយើងមើលអត់ស្គាល់យើងអត់ជល់ប៉ុន្តែក្រោយពីគេបានរកឃើញថាផែនដីប្រកាសជាមូលណាគេស្គាល់សក្តិពិតនៃផែនដីគេបានធ្វើយានជំនិះដើម្បីបើកជុំវិញផែនដីក្នុងរយៈពេលតែ24ម៉ោងគេបើកជុំវិញបងប្អូនបើកប៉ាល់ហោះយើងជិះទៅស្រុកខ្មែរប្រហែលជាលើសពីនឹងប៉ុន្តែបើលបឿនដូចជាកប៉ាល់ហោះដែលឈ្មោះថា Concorde គឺជាដែលមានលបឿនលឿនខ្លាំងមែនទែនលឿនណាស់បងប្អូនតែ24ម៉ោងជុំផែនដីហួសផងបាទនេះឯងថាមនុស្សយើងនៅពេលដែលស្គាល់អំពីសេចក្តីពិតគេអាចធ្វើអ្វីមួយដើម្បីអនុវត្តទៅលើការពិតនោះបងប្អូនសពថ្ងៃបងប្អូនឃើញថាមនុស្សអត់បានបង្កើតអ្វីទេប៉ុន្តែគេបានរកឃើញសេចក្តីពិតដែលព្រះបានបង្កើតដូចជាបងប្អូនពិនិត្យមើលខ្ញុំកំពុងតែនិយាយទៅកាន់បងប្អូនដោយសារអីដោយសាររបស់តូចនេះមួយសម្លេងខ្ញុំចូលទៅក្នុងរបស់តូចហ្នឹងវារុញច្រានទៅរបស់វាទទួលហើយរុញច្រានមក speaker ដែលវាលឺណាហើយជួនកាលយើងអត់បានគិតទេមានស្អីទេចេះស្ដាប់ស្ដាប់ទៅឮក៏ស្ដាប់ទៅមិនឮក៏អត់ទៅប៉ុន្តែបើបងប្អូនពិចារណាបន្តិចបងប្អូនឃើញថាការនេះគឺជាការអស្ចារ្យមិនមែនអ្នកដែលបង្កើតនោះអស្ចារ្យវាអស្ចារ្យហើយប៉ុន្តែអ្នកដែលបង្កើតសេចក្តីពិតនោះវារិតតែអស្ចារ្យណាស់ទៅទៀតហើយយើងឃើញថាសំឡេងអញ្ចឹងនៅពេលដែលឃើញគេដឹងថាសំឡេងដែលមិនមែនគ្រាន់តែចេញពីមាត់ហើយនៅតែអត់ទៅណាទេសំឡេងដែលនិយាយចេញពីមាត់ហើយរលាស់ខ្យល់រលកធាតុអាកាសនឹងបន្តទៅទៀតបើខ្ញុំអត់មាននេះអារលកធាតុអាកាសនឹងក៏ចូលទៅក្នុងជីវិតបងប្អូនហើយធ្វើឲ្យលឺដែរប៉ុន្តែនៅពេលគេឬធ្វើប្រដាប់នេះគេអាចធ្វើបំពងបានឆ្ងាយទៅទៀតហើយគេដឹងដូច្នោះហើយបានជាគេធ្វើ device មួយគឺទូរស័ព្ទបងប្អូនខ្យល់ដែលនាំចូលទៅក្នុងទូរស័ព្ទដូចគ្នាអញ្ចឹងគឺទូរស័ព្ទនឹងបានជំរុញទៅក្នុង device មួយទៀតប្រដាប់ដែលទទួលសំឡេងមួយទៀតចូលទៅ satellite satellite នាំទៅចូលពេញទាំងពិភពលោកទាំងមូលដូច្នោះហើយបានជាយើងទូរស័ព្ទយើងនិយាយតែនៅនេះយើងអាចទៅដល់ណាណីបងប្អូនមើល Facebook ដឹងហើយមិនត្រឹមតែសំឡេងទេសូម្បីតែរូបភាពក៏ដូចគ្នាដែរដូច្នោះសេចក្តីពិតការពិតនៅក្នុងរលកធាតុអាកាសនេះសំខាន់ណាស់បងប្អូនគឺខ្យល់បើអត់មានខ្យល់ទេបើអត់មានខ្យល់ទេខ្ញុំនិយាយទៅបងប្អូនក៏អត់ឮដែរបងប្អូនអត់ស្គាល់ពីសេចក្តីពិតហ្នឹងឯងឃើញទេនៅពេលដែលពួកអ្នកវិទ្យាសាស្ត្រគេធ្វើសាកល្បងគឺគេធ្វើឲ្យ empty គឺ vacuum គឺអត់មានខ្យល់
between ដែលយើងនិយាយគ្នាគឺអត់មានលឺទេអត់មានស្អី vibrate ធ្វើឲ្យទៅជារលកធាតុកាយនេះឯងជាសេចក្តីពិតបងប្អូនដូច្នោះហើយបានថានៅពេលដែលគេរកឃើញសេចក្តីពិតហើយគេមិនមែនត្រឹមនៅចប់ត្រឹមសេចក្តីពិតទេគេធ្វើអ្វីមួយដើម្បីយកសេចក្តីពិតនោះយកទៅប្រើមែនទេប៉ុន្តែដែលចំណុចសំខាន់ខ្ញុំនិយាយនៅពេលនេះគឺចង់និយាយអំពីសេចក្តីពិតនៃព្រះបន្ទូលសេចក្តីពិតមានច្រើនណាស់បងប្អូនមើលនៅក្នុងផែនដីទាំងមូលហើយអ្នកវិទ្យាសាស្ត្រគេរកសេចក្តីពិតនោះឃើញច្រើនណាស់ហើយសេចក្តីពិតនោះមិនមែនគេបង្កើតទេគឺព្រះដែលបង្កើតដូច្នោះហើយបានជាព្រះយេស៊ូវគ្រីស្ទមានម្ដងព្រះអង្គមានព្រះបន្ទូលថាខ្ញុំជាសេចក្តីពិតណាអំបញ្ញមិញខ្ញុំនិយាយអំពីសេចក្តីពិតដែលព្រះអង្គបានបង្កើតដូចជាផែនដីរបស់បងប្អូនដឹងហើយថាព្រះអង្គបានបង្កើតផែនដីហើយយើងចង់ដឹងមនុស្សចង់ដឹងពីសេចក្តីពិតរបស់ផែនដីណាប៉ុន្តែឥឡូវនេះយើងចូលទៅថាយើងចង់ដឹងពីសេចក្តីពិតនៃសេចក្តីពិតចង់ឲ្យស្គាល់អំពីសេចក្តីពិតនឹងជាស្អីដែលពិតដែលព្រះអង្គមានព្រះបន្ទូលនៅយូហានជំពូក14ខ6ព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅឯប្រវោបិតាបានឡើយបងប្អូនបើសិនជាយើងមើលនៅព្រះបន្ទូលកន្លែងនេះយើងឃើញថាជួនកាលយើងមានការពិបាកយល់ដែរin John 14:6 I am the way the truth and the light ហើយជាច្រើនដងខ្ញុំបកប្រែព្រះបន្ទូលនេះដើម្បីឲ្យស្រួលយល់គឺខ្ញុំជាផ្លូវពិតទៅឯជីវិតណាក្នុងឃ្លាពាក្យទាំង3នេះខ្ញុំជាផ្លូវផងខ្ញុំជាសេចក្តីពិតផងខ្ញុំជាជីវិតផងប៉ុន្តែខ្ញុំបង្រួញទៅថាខ្ញុំជាផ្លូវពិតទៅឯជីវិតណាបងប្អូនខ្ញុំជឿថាបងប្អូនមិនពិបាកស្ដាប់ទេដូច្នោះហើយបានជាយើងត្រូវស្គាល់ថាយ៉ាងម៉េចដែលជាសេចក្តីពិតនោះព្រះអង្គមានព្រះបន្ទូលច្រើនណាស់តែថាខ្ញុំជាទ្វារព្រឹកមិញយើងបានរៀនណាខ្ញុំជាផ្លូវខ្ញុំជាសេចក្តីពិតខ្ញុំជារូបកាយខ្ញុំជាស្អីច្រើនណាស់ខ្ញុំជាជាមដូច្នោះបងប្អូនថ្ងៃនេះយើងឃើញថាយើងចង់រៀនអំពីសេចក្តីពិតនៃសេចក្តីពិតតើសេចក្តីពិតនោះទៅអ្វីតែខ្ញុំលើកឧទាហរណ៍ថាដើម្បីឲ្យយើងបានស្គាល់សេចក្តីពិតដើម្បីឲ្យយើងយកសេចក្តីពិតនោះយកទៅអនុវត្តព្រោះអីដើម្បីឲ្យស្គាល់សេចក្តីពិតនោះយើងមិនមែនគ្រាន់តែចេះព្រះបន្ទូលមួយ John 3:16 មួយ Johann ជំពូក3ខ16ហើយយើងចប់នោះទេអត់ទេយើងរៀនច្រើនណាស់ខ្ញុំបានរំលឹកបងប្អូនអំញមិញថាគេសង្ស័យថាផែនដីនេះមូលតាំងពី600ឆ្នាំមុនគ្រិស្តសករាជម្ល៉េះប៉ុន្តែការរៀនដើម្បីឲ្យពិតប្រាកដដើម្បីបញ្ជាក់ឲ្យច្បាស់ដើម្បីយកទៅប្រើការបាននោះរហូតមកដល់សតវត្សទី16ហើយនឹងគឺនៅមិនទាន់ច្បាស់ផងណាដូច្នោះយូរណាស់តម្រាំតែបានស្គាល់ការខ្លះរៀនឆាប់ការខ្លះរៀនយូរបងប្អូនណាខ្លះដែលចេះធ្វើកប៉ាល់ហោះនៅដែលយើងនៅក្រុមជំនុំយើងបាទបងប្អូនអត់ចេះធ្វើកប៉ាល់ហោះខ្ញុំប្រាប់តែផ្លិតចេះហ่ะបាទកប៉ាល់ហោះกระดาษហ្នឹងណាបត់បាទបត់ទៅយើងបោះពួយទៅឃើញកប៉ាល់ហោះกระดาษយើងរៀនធ្វើតែមួយផ្លិតឯងយើងចេះហ่ะខ្ញុំបរៀនបងប្អូនក៏បានដែរប៉ិនបើធ្វើកប៉ាល់ហោះមែនទែនយើងត្រូវរៀនយូរប្រហែលមួយជីវិតនេះមិនទាន់ចេះផងដូច្នោះហើយបានជាសេចក្តីពិតនៃព្រះតើយើងត្រូវរៀនប៉ុណ្ណាដើម្បីឲ្យបានស្គាល់សេចក្តីពិតនោះបងប្អូនបើសិនជា
បាទសិនណាជាយើងអានព្រះគម្ពីរនៅហេប្រ៊ូចំពុក6ខ1ទៅ8ហើយខ្ញុំនឹងបន្តទៅទៀតជាមួយគ្នាបងប្អូនហេប្រ៊ូចំពុក6ខ1ដល់8ដូច្នោះចូលឲ្យយើងឈប់ខាងឯសេចក្តីបឋមសិក្សានៃព្រះបន្ទូលព្រះគឹះហើយខំឲ្យបានលឿនជឿនទៅមុខដរាបដល់ពេញខ្នាតចុះមិនត្រូវតាំងសេចក្តីដើមនោះជាថ្មីឡើងវិញដូចជាសេចក្តីប្រែចិត្តចេញពីការស្លាប់និងសេចក្តីជំនឿដល់ព្រះជឿដល់ព្រះបងប្អូនឃើញថាម៉េចដើម្បីយើងរៀនព្រះបន្ទូលមិនមែនរៀនតដែលតដែលទេណានៅក្នុងនេះគឺព្រះបន្ទូលបានបង្រៀនអីរឿងសេចក្តីដើមនឹងយើងក៏រៀនតដែលតដែលយើងរៀនទៅមុខទៀតណារឿងស្អីខ្លះតដែលគឺសេចក្តីដើមគំរិភិតតដែលតដែលគឺរឿងការប្រែចិត្តការសេចក្តីជំនឿជឿដល់ព្រះហើយនឹងសេចក្តីបង្រៀនពីបុណ្យជំនួយទឹកដាក់ដៃលើសេចក្តីរស់ពីស្លាប់ឡើងវិញនឹងសេចក្តីជំនុំជម្រះកាត់ទោសដល់អស់កលជានិច្ចនោះឡើយបាទរឿងដែលថ្នាក់កម្មថានឹងយើងមិនមែនយើងអត់រៀនទេយើងរំលឹកម្ដងម្កាលដែរប៉ុន្តែយើងដឹងហើយយើងទៅរៀនទៅមុខទៀតបាទដែលព្រះបន្ទូលចង់បង្រៀនយើងបើសិនជាព្រះទ្រង់អនុញ្ញាតឲ្យនោះយើងរាល់គ្នានឹងធ្វើការនោះឯងបងប្អូនយើងឃើញហើយថាព្រះបន្ទូលជួនកាលយើងពិបាកដូច្នោះបើយើងមើលទៅកន្លែងនេះយើងមានការពិបាកប៉ុន្តែបើសិនជាបងប្អូនមើលពីខ1ហើយរំលងទៅ3យើងស្រួលមើលយល់បន្តិចថាម៉េចបានជាថាព្រះអង្គអនុញ្ញាតឲ្យយើងនឹងធ្វើការនោះបានដូច្នោះឲ្យយើងឈប់ខាងសេចក្តីបឋមសិក្សានៃព្រះបន្ទូលព្រះគ្រឹះហើយខំឲ្យបានជឿនទៅមុខដរាបដល់ពេញខ្នាតចុះហើយយើងមើលទៅខ3បើសិនជាព្រះអនុញ្ញាតឲ្យយើងនោះយើងនឹងធ្វើការនោះកើតបាទបើយើងផ្អាកហើយយើងបន្តទៅរៀនទៅខាងមុខបើព្រះអង្គអនុញ្ញាតឲ្យយើងធ្វើការនោះបានយើងនឹងបានសម្រេចនៅការនោះណាចង់និយាយអញ្ចឹង4បិទឯពួកអ្នកដែលបានភ្លឺម្ដងទាំងភ្លុកអំណោយទាននៃឋានសួគ៌ក៏បានចំណែកនៃព្រះវិញ្ញាណបរិសុទ្ធហើយភ្លុកព្រះមន្ទូលដ៏ល្អនៃព្រះនឹងការរិតបារមីរបស់បរលោកនីរួចធ្លាក់ទៅវិញនោះគ្មានផ្លូវណានឹងនាំឲ្យគេប្រែចិត្តទៀតទេដោយព្រោះគេបានឆ្កាងប្ររីជបត្រានៃព្រះខាងឯខ្លួនគេរួចទៅហើយព្រមទាំងធ្វើឲ្យទ្រង់ហាលមុខនៅកណ្ដាលក្រុមជំនុំផងបងប្អូនចង់និយាយថាយ៉ាងម៉េចចង់និយាយថាអ្នកដែលបានសង្គ្រោះរួចហើយអ្នកដែលបានភ្លុកព្រះបន្ទូលអ្នកដែលបានភ្លុកឋានសួគ៌ណាគឺអត់ចាំបាច់ធ្វើការនឹងឡើងវិញទេណាគឺចង់និយាយអញ្ចឹងបើសិនណាបើអ្នកនោះបានផ្លាត់ចំណាត់ដួលហើយនោះអត់មានផ្លូវណានឹងកែទេបើសិនថាជាយើងជឿច្បាស់ហើយស្រាប់តែយើងដួលត្រឡប់ទៅវិញព្រះបន្ទូលចង់និយាយថានឹងគឺពិបាកដូច្នោះហើយបានជាព្រះបន្ទូលចង់បង្រៀនឲ្យយើងរៀនតទៅមុខទៀតមិនមែនត្រឹមតែឲ្យយើងរៀនបានគ្រាន់តែជឿព្រះហើយតែប៉ុណ្ណោះចប់នោះទេគឺព្រោះអីព្រោះព្រះទ្រង់មានព្រះបន្ទូលចង់ឲ្យយើងរៀនបានឡើងថ្នាក់
មិនត្រឹមតែដើម្បីសង្គ្រោះខ្លួនយើងទេដើម្បីសង្គ្រោះអ្នកដទៃដែរហើយយើងមើលតទៅទៀតត្បិតដីណាបានបៀមទឹកភ្លៀងដែលធ្លាក់មកជាញយញយរួចបង្កើតជាបន្លែមានប្រយោជន៍ដល់អ្នកដែលភ្ជួររាស់នោះបានទទួលព្រះពរហើយបាទដូច្នោះបងប្អូនយើងដែលបានទទួលបៀមទឹកដែលមានទឹកហើយបង្កើតផលផ្លែនោះគឺព្រះអង្គបានប្រទានពរតែដីណាដែលបង្កើតសុទ្ធតែបន្លានិងចិញ្ចាញវិញដីនោះត្រូវបោះបង់ចោលចេញក៏ចិត្តនឹងត្រូវបណ្ដាសាហើយលុះដល់ចុងបំផុតនឹងត្រូវដុតចោលផងបងប្អូនហើយយើងមើលឃើញព្រះបន្ទូលជួនកាលយើងមានការពិបាកដោយលោកគ្រូចន្ទាបរិញ្ញព្រឹកមិញតែយើងឃើញថាយើងនៅពេលដែលយើងបានទទួលព្រះបន្ទូលហើយទឹកនោះអត់បៀមជាប់ហើយចេះតែរីងខាស់ទៅអត់បានបង្កើតបន្លែទេតែបង្កើតទៅជាបន្លាយ៉ាងម៉េចនៃនឹងទៅឆើចដែរបាទទៅឆើចតែទៅតែចាប់ថ្នាក់គេទៅតែនិយាយដើមគេទៅតែបង្កើតតែចិត្តរឹងរូសបង្កើតតែចិត្តចំណែននន្ទាហើយការនេះបងប្អូនអើយប្រហែលជាយើងគ្រប់គ្នាពេលខ្លះយើងមានប៉ុន្តែដោយសារយើងជាអ្នកមនុស្សមានបាបនោះឯងដែលយើងត្រូវការលន់តួដែលយើងរៀនពីព្រឹកមិញមែនទេដូច្នោះហើយដែលសំខាន់គឺយើងដឹងហើយយើងលន់តួនេះគឺជាព្រះបន្ទូលនេះគឺជាព្រះបន្ទូលនៃព្រះឲ្យយើងបានស្ដាប់ហើយយើងលន់តួឲ្យយើងស្គាល់ពីសេចក្តីពិតបងប្អូននេះជាព្រះបន្ទូលជាសេចក្តីពិតដែលព្រះអង្គមានព្រះបន្ទូលចង់បង្រៀនយើងនៅពេលដែលខ្ញុំបានរៀបចំព្រះបន្ទូលនេះហើយខ្ញុំគេងមិនលក់ពីព្រឹកថ្ងៃសៅរ៍ខ្ញុំងើបឡើងខ្ញុំប្រហែលជាម៉ោង4ខ្ញុំមើល YouTube ពី Supernatural លោកនឹងគាត់តែងតែយកមនុស្សយើងមកធ្វើទីបន្ទាល់ខ្ញុំបានឃើញទីបន្ទាល់ស្រីមួយដែលគាត់មានការទុកសោកជាខ្លាំងនៅក្នុងចិត្តគាត់មិនដឹងធ្វើយ៉ាងម៉េចទេអាមេកាំងហៅថា depression ណាគាត់ព្រួយគាត់ទុកមែនទែនគាត់ថាប្រហែលជាគាត់នឹងត្រូវសម្លាប់ខ្លួនឬមួយក៏អីដើម្បីសល់អាក្រមគាត់ប៉ុន្តែថ្ងៃមួយគាត់បានទទួលសំបុត្រ invitation នៅតាម mail ដូចជា young mail តាមមែនទែនគេចេះតែ invite ទៅណាស្រាប់តែគេ invite គាត់ឲ្យទៅចូលរួមនៅក្រុមអធិដ្ឋាននៅ state ណាផ្សេងនោះហើយគាត់ក៏ទៅនៅពេលដែលគាត់ទៅចូលរួមជាមួយគេនឹងស្រាប់តែព្រះអង្គបាននាំគាត់ទៅឋានសួគ៌ហើយព្យាបាលគាត់ឲ្យមានសេចក្តីអំណរឡើងវិញបាទការនោះគឺអស្ចារ្យបាទហើយគាត់មកត្រឡប់មកផ្ទះវិញគាត់មានអំណរណាស់ប្រាប់ប្តីគាត់ឈប់ព្រួយចិត្តគាត់មានសកម្មភាពនឹងក្រុមជំនុំទៅឆើចទៅអីគឺអំណរមែនទែននៅពេល7ឆ្នាំក្រោយមានការ invitation មួយទៀតគេ invite គាត់ឲ្យទៅចូលរួមនៅវិធីកម្មវិធីអធិដ្ឋានមួយនៅផ្សេង state ផ្សេងមួយទៀតខ្ញុំមិនចាំនៅពេលដែលគាត់ចូលទៅអធិដ្ឋាននឹងនៅពេលដែលគាត់កំពុងតែអធិដ្ឋានស្រាប់តែរំពេចនោះគឺព្រលឹងរបស់គាត់គឺព្រះអង្គបានយកគាត់ចេញបាត់ពីកន្លែងអធិដ្ឋាននឹងទៅដល់ឋាននរកទៅដល់ឋាននរកទៅជួបតែជាមួយនឹងគ្រីស្ទានដែលនៅឋាននរកកន្លែងនោះហើយនៅពេលដែលគាត់ត្រឡប់មកវិញបានគាត់ប្រាប់ពីក្រុមជំនុំដែលគាត់បានទៅនៅពេលដែលគាត់ត្រឡប់មកវិញគឺគាត់រហិតមែនទែនបងប្អូនក្រុមជំនុំជិតខាងនឹងគេមកជួយគាត់ព្រោះសភាពដែលគាត់ធ្វើនឹងគឺវេទនាមែនទែនគាត់ថាឋាននរកគឺកន្លែងមួយដែលដៅទ្រាំមិនបាន
ហើយស្លាប់មិនបានទៀតបាទដូច្នោះហើយបានជាគាត់ចែកចាយពីការនឹងសួរទៅថាហេតុអីបានជាព្រះយកគាត់ទៅឋាននរកព្រះអង្គប្រាប់ថាដើម្បីឲ្យឯងរឹងមាំដើម្បីឲ្យឯងឈប់ត្រឡប់ទៅប្រព្រឹត្តអំពើផ្ដេសផ្ដាសបងប្អូនយល់ការនឹងព្រោះបើមិនឃើញផ្ទាល់ទេមនុស្សឥតបានប្រែចិត្តឲ្យច្បាស់ឲ្យបានជាប់នឹងទ្រង់នេះព្រះអង្គពន្យល់គាត់ប្រាប់ថាអញ្ចឹងគឺថាកន្លែងនោះគឺជាការមួយដែលពិបាកនឹងយល់ដល់ហើយដែលគ្រីស្ទៀននិយាយអំពីគ្រីស្ទៀនដែលធ្លាក់ទៅនរកនោះគាត់ចង់និយាយពីគ្រីស្ទៀនដែលថាគេជឿដែរប៉ុន្តែគេឥតបានប្រែចិត្តធ្វើតាមព្រះបន្ទូលរបស់ទ្រង់ព្រោះអីព្រោះគេចាញ់បោកពួកអារក្សពួកអារក្សថាគ្រាន់តែជឿព្រះយេស៊ូវទៅធ្វើអីធ្វើទៅបានទៅឋានសួគ៌ហើយប៉ុន្តែគាត់ថានោះជាការមួយបោកប្រាស់ពីអារក្សទេបាទនេះជាការល្អមែនទែនមិនត្រឹមតែធ្វើឲ្យគាត់រឹងមាំនេះធ្វើឲ្យខ្ញុំដែលជឿព្រះដែរហើយនៅខ្វះខាតនោះឯងដែលបង្កើនចិត្តខ្ញុំថាត្រូវតែខំហើយដូច្នោះហើយបានជាថ្ងៃនេះខ្ញុំយកទីបន្ទាល់នេះមកចែកចាយជូនបងប្អូនដើម្បីឲ្យយើងខំទាំងអស់គ្នាទៀតបាទកុំឲ្យធ្វេសប្រហែសឡើយបងប្អូនឋាននរកគឺកន្លែងមួយដែលភាសាចិនថាស្លាប់មិនបានរស់មិនកើតទេណាថារស់ក៏រស់មិនកើតស្លាប់ហើយចង់ស្លាប់ក៏ស្លាប់មិនបានទៀតបាទណានេះគឺជាភាសាមួយដែលយើងឃើញថាវាវេទនាបំផុតសម្រាប់ជីវិតបងប្អូនហើយដូច្នោះហើយបានជាសេចក្តីពិតដែលយើងរស់នៅសប្តាហ៍ថ្ងៃបងប្អូនអត់ស្គាល់សេចក្តីពិតច្បាស់លាស់ទេនិយាយអមែនទេបងប្អូនជួនកាលយើងដឹងថាសេចក្តីស្លាប់នឹងមកដល់ប៉ុន្តែយើងពង្រីកកតោយដែរយើងអត់សូវខ្វល់ថាត្រូវធ្វើអ្វីដើម្បីទប់ទល់នឹងសេចក្តីស្លាប់នោះទេដូច្នោះហើយបានជាព្រះបន្ទូលជាសេចក្តីពិតនៅពេលដែលយើងអានព្រះបន្ទូលឲ្យបានដិតដល់ហើយសិក្សាព្រះបន្ទូលឲ្យបានដិតដល់នោះទើបយើងបានដឹងថាព្រះបន្ទូលនោះជាសេចក្តីពិតហើយយើងត្រូវតែដើរតាមបងប្អូនខ្ញុំបន្តខ12ដើម្បីកុំឲ្យអ្នករាល់គ្នាធ្វើប្រងើយកន្តើយឡើយគឺឲ្យត្រាប់តាមពួកអ្នកដែលក្រុងបានសេចក្តីសន្យាទុកជាមរតកដោយចិត្តជឿហើយអត់ធ្មត់ខ12សំខាន់ណាស់បងប្អូនដើម្បីកុំឲ្យអ្នករាល់គ្នាធ្វើប្រងើយកន្តើយកុំឲ្យអ្នករាល់គ្នាធ្វើប្រងើយកន្តើយឲ្យយកតម្រាប់តាមពួកអ្នកដែលក្រុងបានសេចក្តីសន្យាទុកជាមរតកហើយដោយចិត្តជឿអ្នកណាគេនៅក្នុងខ12តើអ្នកណាគេដែលជាអ្នកដែលត្រាប់តាមដែលយើងត្រូវត្រាប់តាមដែលអ្នកគ្រប់គ្រងយកត្រាប់តាមសេចក្តីសន្យាទុកជាមរតកនោះគឺពួកសិស្សរបស់ទ្រង់បងប្អូនពួកសិស្សនោះឯងដែលជាអ្នកដែលបានទទួលនៅព្រះបន្ទូលសន្យាគេធ្វើតាមហើយគេបានជាមរតកហើយឲ្យយើងបានយកចិត្តទុកដាក់នឹងសិស្សរបស់ព្រះអង្គនៅក្នុងព្រះគម្ពីរចំពុកព្រះគម្ពីរយូហានចំពុក8ខ32នោះព្រះយេស៊ូវមានព្រះបន្ទូលទៅពួកសាវកទៅពួកសាសយូដាដែលជឿដល់ទ្រង់ថាបើអ្នករាល់គ្នានៅជាប់ក្នុងពាក្យខ្ញុំនោះអ្នករាល់គ្នាជាសិស្សខ្ញុំមែនអ្នករាល់គ្នាជាប់នៅក្នុងពាក្យខ្ញុំនោះជាសិស្សខ្ញុំមែនបងប្អូនយល់ហើយមែនទេតើតែជាប់នៅក្នុងពាក្យរបស់ទ្រង់ទើបបានជាសិស្សរបស់ទ្រង់អ្នករាល់គ្នានឹងស្គាល់សេចក្តីពិតហើយសេចក្តីពិតនោះនឹងប្រោសឲ្យអ្នករាល់គ្នាបានរួចអស្ចារ្យណាស់បងប្អូនណាបើយើងមើលព្រះបន្ទូលតា2ខនេះយើងឃើញថាអ្នកដែលខំសិក្សាព្រះបន្ទូលរហូតដល់បានជាប់នឹងព្រះបន្ទូលនោះបានរាប់ថាជាសិស្សរបស់ព្រះយេស៊ូវហើយសិស្សរបស់ព្រះយេស៊ូវនោះឯងដែលជាពួកអ្នកស្គាល់សេចក្តីពិត
ហើយសេចក្តីពិតនោះនឹងត្រូវរំដោះយើងឲ្យរួចបងប្អូនបើមើលភាសាអាមេរិកាំង very strong if you know the truth will set you free very powerful free បងប្អូនយល់ពាក្យ free ទេណាសេរីសេរីភាពគឺរួចរាល់អស់គឺអត់មានស្អីមួយដែលគៀបសង្កត់បងប្អូនទេហើយយើងមើលនៅក្នុងព្រះបន្ទូលជាភាសាខ្មែរគឺថាអ្នកដែលជាប់នឹងព្រះបន្ទូលយ៉ាងម៉េចគឺធ្វើអ្វីក៏ដោយគឺព្រះបន្ទូលមករំលឹកជាប់រហូតគឺព្រះបន្ទូលនឹងនៅតាមរហូតគ្រប់ដំណើរយើងដើរណាព្រះបន្ទូលគឺរំលឹកយើងគ្រាន់តែឃើញស្រីស្អាតម្នាក់បើមានចិត្តមិនស្រួលព្រះបន្ទូលមកកេះខ្នងភ្លាមហើយកេះខាងក្នុងនេះអឺអឺណានេះឯង no មិនចាំបាច់ឲ្យប្រពន្ធកេះយើងទេបងប្អូនយល់ទេមើលគេតើប្រពន្ធកេះថាអីផ្លឹកម៉េះតបែកនេះមិនចឹងទេយើងជាអ្នកជាប់នឹងព្រះមន្ទូលព្រះមន្ទូលកេះយើងភ្លាមយេយេមិនបាច់តលគេគក់មកចង់ចុកថ្លើមទេបានដឹងខ្លួនទេបងប្អូននេះហើយជាការដែលជាប់ព្រះមន្ទូលចិត្តមួយដែលគុំចិត្តមួយដែលចំណែនភ្លាមព្រះមន្ទូលមករំលឹកយើងភ្លាមគុំនិយាយពីរឿងអារម្មណ៍អារម្មណ៍មនុស្សរេរាណាអារម្មណ៍មនុស្សតែងតែផ្ដេសផ្ដាសប៉ុន្តែព្រះមន្ទូលដែលខ្ញុំចង់និយាយពីចំណេះវិជ្ជាគេធ្វើកប៉ាល់ហោះគេអត់យកអារម្មណ៍ទៅធ្វើជាមួយទេបងប្អូនគេយកចំណេះវិជ្ជាយើងក៏ដូចគ្នាយើងស្គាល់សេចក្តីពិតយើងយកចំណេះវិជ្ជារបស់ព្រះបន្ទូលយកទៅអនុវត្តបើបងប្អូនស្គាល់សេចក្តីពិតសេចក្តីពិតនឹងរំដោះប្រោសឲ្យរួចប្រោសរួចអីប្រោសឲ្យរួចគ្រប់ទាំងមិនត្រឹមតែទុកកង្វល់នេះទេបងប្អូនទុកកង្វល់នេះជួនកាលជាអារម្មណ៍ទេប៉ុន្តែសេចក្តីសង្ឃឹមដ៏ធំនៅក្នុងចិត្តប្រោសឲ្យរួចពីសេចក្តីស្លាប់ប្រោសឲ្យរួចពីអំពើបាបប្រោសឲ្យរួចឲ្យមានសង្ឃឹមនៅក្នុងជីវិតបងប្អូននេះជាព្រះបន្ទូលដែលព្រះបន្ទូលបានបង្រៀនយើងអំពីសេចក្តីពិតហើយសេចក្តីពិតនោះនឹងប្រោសឲ្យយើងបានរួចដូច្នោះខ្ញុំសង្ឃឹមថាបងប្អូននឹងជាប់នឹងព្រះបន្ទូលហើយព្រះបន្ទូលនឹងប្រោសឲ្យរួចហើយព្រះអង្គមិនមែនគ្រាន់តែឲ្យយើងថាហើយឲ្យយើងធ្វើតាមគេនោះទេប៉ុន្តែព្រះអង្គនៅតែរំលឹកយើងបងប្អូននៅពេលបន្តិចទៀតយើងនឹងធ្វើបុណ្យលៀងព្រះអង្គម្ចាស់ដើម្បីយើងរំលឹកអំពីព្រះបន្ទូលពីព្រះគុណរបស់ទ្រង់ដែលបានធ្វើចំពោះយើងឲ្យយើងនឹកចាំពីព្រះគុណនោះសូមបងប្អូនអ្នកបំរើ communion ឡើងមកលើ